បាទសួស្តីបងប្អូនបងប្អូនបាទថ្ងៃបងប្អូនមកផ្សព្វផ្សាយដាក់លក់ម៉ាស៊ីនច្រូតស្រូវមួយគ្រឿងទៀតហើយបាទគឺម៉ាក Kubota DC105H បាទបាទសម្រាប់ម៉ាស៊ីនច្រូតស្រូវមួយគ្រឿងនេះបាទគឺម្ចាស់ពឹងឲ្យបងប្អូនជួយផ្សព្វផ្សាយដាក់លក់ឲ្យបាទគឺដាក់លក់អន្តរជាតិបងប្អូនបងប្អូនបាទបាទសម្រាប់ម៉ាស៊ីនច្រូតស្រូវមួយគ្រឿងនេះបាទគឺម្ចាស់ដៅបងប្អូនបាទគឺឆ្នាំលើកទីបាទគឺ2022បាទម៉ាស៊ីននេះទើបតែចាញ់ទេបាទហើយម្ចាស់គេត្រូវការលក់វិញបាទបើសិនជាពុកម៉ែបងប្អូនណាមានតម្រូវការកំពុងតែស្វែងរកទិញម៉ាស៊ីនច្រូតស្រូវប្រភេទនេះបាទគឺអាចទៅមើលរូបភាពជាមួយបងប្អូនបានបាទបើថាមើលរូបភាពហើយចាអារម្មណ៍ពេញចិត្តស្រឡាញ់បាទគឺអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទបងប្អូនបានបាទលេខទូរស័ព្ទបងប្អូនដាក់នៅខាងក្រោមហ្នឹងបាទបាទសម្រាប់ម៉ាស៊ីននេះបាទគឺនៅស្រស់ស្អាតណាស់ពុកម៉ែបងប្អូនបាទគឺឆ្នាំ2022បាទម៉ាស៊ីនទើបតែចេញទេបាទគឺនៅស្អាតមែនទែនបាទសម្រាប់សិននេះបាទបើសិនជាបងប្អូនបងប្អូនណាដែលកំពុងតែស្វែងរកទិញបាទគឺត្រូវហើយបាទសម្រាប់សិននេះបាទគឺម្ចាស់ដើមបាទបងប្អូនទស្សនាមើលរូបភាពតាមនឹងទៅបាទបងប្អូនដាក់រូបភាពនោះបន្តិចនោះបន្តិចបាទដើម្បីចែកជូនបងប្អូនទស្សនាមើលបាទគឺនៅស្រស់ស្អាតមែនទែនបាទសម្រាប់សិនហ្នឹងបាទបាទគឺនៅសំណុំសិននឹងអស់បាទគឺអត់មានដោះរុះរឿយទេបាទគឺនៅស្អាតតែម្ដងបាទសម្រាប់បងប្អូនទិញយកទៅប្រើប្រាស់បាទគឺយកទៅជ្រូតត្មងបាទសម្រាប់សិននេះបាទបងប្អូនទស្សនាតាមនឹងទៅបាទបាទសម្រាប់ពុកម៉ែបងប្អូនដែលចូលមើលក្នុង Channel បងប្អូនហើយសូមជួយចិច្ចជាបងប្អូនអ្នកមួយផងបាទដើម្បីទទួលបានវីដេអូថ្មីថ្មីនេះបាទបងប្អូននឹងផ្សព្វផ្សាយដាក់លក់ម៉ាស៊ីនច្រូតនិងត្រាក់ទ័រគ្រប់ប្រភេទបាទដើម្បីចែកជូនពុកម៉ែបងប្អូនណាដែលគាត់មានតម្រូវការកំពុងដែលស្វែងរកទិញបាទសូមអរគុណបាទ